I can't live without you ប្រែថាម៉េចបងអត់អាចរស់ដោយគ្មានអូនឯងបានទេជាបងស្រឡាញ់អូនអស់ពីបេះដូងអស់ពីថ្លើមអស់ពីប្រមាត់ណា I can't live without you បងអត់អាចរស់ដោយគ្មានអូនបានទេប៉ុន្តែកើតមកមុននឹងស្គាល់នាងហ្នឹងរស់បានដល់ទៅពេលស្រឡាញ់គេខ្លាំងអីហ្នឹងទៅរស់អត់អាចរស់ដោយគ្មានអូនបានទេប៉ុន្តែនៅពេលដែលបែកគ្នាបានហើយ2ខែមានសង្សារមួយទៀតបាត់នេះចង់និយាយថាមនុស្សខ្លះអញ្ចឹងណាបងប្អូនបាទអញ្ចឹងសំខាន់បងប្អូនមើលពាក្យ without ទេ without ហ្នឹងគឺគេឲ្យឈ្មោះថា compound preposition ណាបាទ without compound preposition I can't live without you បងអត់អាចរស់នៅដោយគ្មានអូនបានទេបាទអូខេអានេះឲ្យឈ្មោះថា compound preposition ជាប្រភេទ preposition ទី2អូខេសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំយក kinds of preposition មានន័យថាប្រភេទនៃ preposition ក្នុងភាសាអង់គ្លេសបាទក្នុង preposition ធំទាំងអស់នេះគឺវាមាន3ធំដែលជា preposition មួយអយតនិបាតមួយដែលនិយមប្រើនៅក្នុងភាសាអង់គ្លេសមែនតើបាទបងប្អូនរៀនសង្កេតនៅក្នុងពាក្យទាំងអស់នេះហើយបងប្អូនយកទៅប្រើទៅគឺបងប្អូនច្បាស់នៅក្នុងការប្រើប្រាស់ប្រភេទវេយ្យាករណ៍បាទចឹង kinds of preposition គឺមានន័យថាប្រភេទនៃ preposition គឺវាមាន3ធំបាទខ្ញុំដកស្រង់មកគឺមាន3ធំទី1គឺពាក្យ simple preposition បាទ simple preposition simple preposition គឺសំដៅទៅលើ preposition ធម្មតាបាទចេញជា preposition ឯណា preposition ធម្មតាណាបាទចឹង preposition ធម្មតាឬក៏ preposition សាមញ្ញគឺthey are វាមានអីខ្លះវាមានពាក្យ at ណាពាក្យ by ពាក្យ for ពាក្យ from ពាក្យ in ពាក្យ of ពាក្យ on ពាក្យ out up to with down till over ជាដើមអានឹងជាដើមទេបងប្អូនមានតទៅទៀតអានឹងគេឲ្យឈ្មោះថា simple preposition អញ្ចឹង at ហ្នឹងប្រែថានៅឯ by ហ្នឹងដោយ for អស់រយៈពេលហើយ from 2 in ក្នុង of នៃ on លើ out ក្រៅ up ឡើងបាទ to ចំពោះ with ជាមួយ down ចុះ till រហូតដល់ over លើនឹងគឺជាប្រភេទនៃ preposition phrase simple preposition អញ្ចឹងបងប្អូនមកមើលឧទាហរណ៍នេះខ្ញុំគ្រាន់តែឧទាហរណ៍មួយចំណែកទេប៉ុន្តែបងប្អូនចង់បង្កើតទៅជាទម្រង់ដែលចេញអំពី preposition ទាំងអស់នេះបងប្អូនរៀនបង្កើតទៅពីព្រោះ preposition សាមញ្ញនេះគឺដល់ច្រើនយើងជួបណានៅក្នុង writing នៅក្នុងអានអត្ថបទអីភាគច្រើនគឺឃើញ preposition ទាំងអស់នេះណាបាទឧទាហរណ៍ថាម៉េច the students are coming from school ឃើញ preposition ណាបាទបងប្អូនបាទ the students are coming from school មានន័យថាម៉េចសិស្សានុសិស្ស the students បាទ the students are coming from school សិស្សានុសិស្សហ្នឹងគឺកំពុងត្រឡប់មកពីសាលាអញ្ចឹង from ហ្នឹងប្រែថាពីហើយ school ហ្នឹងគឺសាលាអញ្ចឹង the students are coming from school សិស្សសាលាហ្នឹងគឺកំពុងត្រឡប់ពីសាលារៀនshe stands at the gate she stands at the gates បាទនាងនឹងឈរ stand ប្រែថាឈរ at the gate នៅឯរបងនៅក្បែររបងឈរចាំខែភ្ជុំបិណ្ឌអញ្ចឹងមកឈរចាំអីគេបងប្អូនឈរចាំបោះបាយបិណ្ឌហ៎ចាំគេបោះបាយបិណ្ឌមកចាំទទួលខ្ញុំនិយាយលេងណាបងប្អូនបាទ she stand at the gate នឹងមានន័យថានាងឈរ at the gate នៅនឹងរបងវត្តចឹងទៅណាបាទ gate ហ្នឹងប្រែថារបងឃើញបងប្អូនគោលដៅសំខាន់បងប្អូនមើលពាក្យ at នេះបងប្អូនឃើញណា at ប្រែថានៅឯតោះនេះបាទ at របង at ហ្នឹងគឺប្រែនៅឯ gate ហ្នឹងរបងណាបាទមួយទៀត the cigarette is on the table the cigarette is on the table បាទ the cigarette is on the table ប្រែថាម៉េចបារី cigarette ហ្នឹងប្រែថាបារីណាបាទបារីហ្នឹងគឺ on the table គឺនៅលើតុបាទបារីហ្នឹងនៅលើតុឃើញបងប្អូនឃើញពាក្យ on ណាអញ្ចឹង on at from ហ្នឹងគេឲ្យឈ្មោះថា simple preposition គឺមានន័យថាអយតនិបាតសាមញ្ញឬក៏អយតនិបាតធម្មតាណាបាទអូខេអញ្ចឹងសង្ឃឹមបងប្អូនយល់របៀបក្នុងការប្រើប្រាស់ preposition ទាំងអស់នេះបងប្អូនរៀនបង្កើតទៅបាទដល់ទៅពេល preposition ទី2នេះបងប្អូន preposition ទី2ហ្នឹងគេឲ្យឈ្មោះថា compound preposition បាទ compound preposition ប្រែថា compound មានន័យថា
បាញ់បញ្ចូលគ្នាមាន preposition ចាប់ពីឡើងទៅហើយបង្កើតបានទៅជាមួយពាក្យអានឹងឲ្យឈ្មោះថា compound preposition ហ្នឹងគឺអយតនិបាត compound ហ្នឹងគឺមានន័យថាសមូហៈបើយើងប្រែតាមពាក្យមានន័យថាសមូហៈអញ្ចឹងយើងប្រែថាអយតនិសមូហៈអយតនិបាតមានន័យថាអយតនិបាតហ្នឹងវាចាប់ពី2ឡើងទៅគឺ clear ដែលភ្ជាប់គ្នាចាប់ពី2ឡើងទៅបង្កើតបានទៅជាមួយពាក្យណាអានឹងឲ្យឈ្មោះថាអយតនិបាត compound ពាក្យណាបាទ they are compound ពាក្យហ្នឹងមានអីខ្លះ compound preposition ហ្នឹងមានអីខ្លះគឺ about ហ្នឹងប្រែថាខាងលើ about ឃើញបងប្អូនវាជាប្រភេទនៃ compound preposition ប្រែថាខាងលើ about as I'm talking about ដូចអ្វីដែលខ្ញុំនិយាយខាងលើ as I mention about បាន as I mention about ដូចអ្វីដែលខ្ញុំនិយាយឬក៏ខ្ញុំបរិយាយនៅខាងលើអញ្ចឹង about អានេះ about នេះគឺប្រែថាអំពី we are talking about the problem that occur in Cambodia យើងកំពុងតែពិភាក្សានៅបញ្ហាដែលបានកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាអញ្ចឹង about ប្រែថាអំពី across នឹងប្រែថាឆ្លងណាបងប្អូនឆ្លងដូចថារត់ឆ្លងផ្លូវអីចឹងណា across ហ្នឹងគឺឆ្លង along ហ្នឹងប្រែថាតាមបណ្ដោយបាទ along តាមទៅតាម around អំឡុង around ក៏បានប្រែថា during ក៏បានប្រែថាអំឡុង around នេះដូចថាជុំវិញណាបងប្អូន around បើយើងនិយាយ I was born around 2020 មានខ្ញុំកើតក្នុងអំឡុងអាហ្នឹងប្រើពាក្យអំឡុងឬក៏ប្រហែលប្រហែលជាឆ្នាំ2020អីចឹងណា around ហ្នឹងប្រែថាអំឡុងឬក៏ជុំវិញណាបាទតោះណាបាទអានេះឲ្យឈ្មោះថា compound preposition មានន័យថាសមូហៈអយតនិបាតណា compound preposition បាទឧទាហរណ៍ណា the boy ran across the road បាទ the boy ran across the road មានន័យថាម៉េចក្មេងប្រុសហ្នឹងបានរត់ឆ្លងណា across ហ្នឹងប្រែថាឆ្លងណាក្មេងប្រុសហ្នឹងបានរត់ឆ្លងផ្លូវ across the road រត់ឆ្លងផ្លូវពេលខ្លះបងប្អូនមានកូនតូចណានិយាយរួមទៅដោយសារប្រហែលជាខ្ញុំមើលវីដេអូបរទេសខ្ញុំមើលទៅវាឃើញក្មេងខ្លះគាត់រត់ឆ្លងទៅហើយម្ដាយប្រហែលកូនរត់ឆ្លងផ្លូវតូចអត់សូវដឹងអីទេឡានម៉ូតូមកទៅវាអាចប៉ះពាល់ដល់សុវត្ថិភាពដល់ក្មេងណាអញ្ចឹងបងប្អូនជាឪពុកជាម្ដាយបងប្អូនគួរតែធ្វើយ៉ាងណាគឺនិយាយរួមទៅគឺប្រកិតចិត្តកូនក្មេងនឹងឲ្យបានណាបាទមួយទៀត the cat is under the umbrella បាទ the cat is under the umbrella ឆ្មាហ្នឹងគឺ is under ប្រែថានៅក្រោមឆ្មាហ្នឹងគឺនៅក្រោម umbrella នៅក្រោមឆ័ត្រ umbrella អញ្ចឹង under បងប្អូន under ហ្នឹងក៏ឲ្យឈ្មោះថា compound preposition ណាបាទបងប្អូន compound preposition គឺមានន័យថាសមូហៈអយតនិបាតណាបាទ I can't live without you I can't live without you ប្រែថាម៉េចបងអត់អាចរស់ដោយគ្មានអូនឯងបានទេជាបងស្រឡាញ់អូនអស់ពីបេះដូងអស់ពីថ្លើមអស់ពីប្រមាត់ណា I can't live without you បងអត់អាចរស់ដោយគ្មានអូនបានទេប៉ុន្តែកើតមកមុននឹងស្គាល់នាងហ្នឹងរស់បានដល់ទៅពេលស្រឡាញ់គេខ្លាំងអីហ្នឹងទៅរស់អត់អាចរស់ដោយគ្មានអូនបានទេប៉ុន្តែនៅពេលដែលបែកគ្នាបានហើយ2ខែមានសង្សារមួយទៀតបាត់នេះចង់និយាយថាមនុស្សខ្លះអញ្ចឹងណាបងប្អូនបាទអញ្ចឹងសំខាន់បងប្អូនមើលពាក្យ without ទេ without ហ្នឹងគឺគេឲ្យឈ្មោះថា compound preposition ណាបាទ without compound preposition I can't live without you បងអត់អាចរស់នៅដោយគ្មានអូនបានទេបាទអូខេអានេះឲ្យឈ្មោះថា compound preposition ជាប្រភេទ preposition ទី3ក៏ឲ្យឈ្មោះថា preposition phrases បាទ preposition phrases ប្រែថា clear នៃអយតនិបាតអានឹង clear នៃអយតនិបាតណាបាទ preposition phrases ដូចពាក្យអីគេ according to យោងទៅតាមណា according to ប្រែថាយោងទៅតាមខ្ញុំប្រែឲ្យស្រេចឲ្យបងប្អូនកត់ទៅណាបងប្អូនរៀនពីខ្ញុំឲ្យបងប្អូនរៀនកត់បានបងប្អូនទទួលបានពីអ្វីដែលបងប្អូនខំចំណាយពេល4 10 20នាទីចំណាយស្ដាប់ខ្ញុំចំណាយមើលខ្ញុំបងប្អូនកត់ទៅចេះខ្លួនឯងទេបាទបាទអញ្ចឹង according to ប្រែថាយោងទៅតាម according to the Prime Minister of Cambodia statement ណែយោងទៅតាមសន្ទរកថាឬក៏សេចក្តីពិពណ៌នាឬក៏
ការថ្លែងការណ៍របស់រាជរដ្ឋាភិបាលកម្ពុជានេះ according to ប្រែថាយោងទៅតាមមានទៀត agreeably to agreeably to agreeably to ប្រែថាស្របទៅតាម we do something agreeably to what grammar talking about អានេះខ្ញុំចេះឧទាហរណ៍មានថាយើងធ្វើអ្វីគឺស្របទៅតាមវេយ្យាករណ៍ grammar ភាសាអង់គ្លេសហ្នឹងគេប្រកល់ឲ្យមិនចេះតែមកសរសេរអង់គ្លេសតាមចំណង់ចំណូលចិត្តរបស់យើងនេះគឺយើងសរសេរទៅតាមអ្វីដែលជាក្បួនខ្នាតក្នុងភាសាអង់គ្លេសណាបាទ along with ជាមួយណាដូច get along with នេះយើងត្រូវគ្នាឲ្យ get along with someone ប្រែត្រូវគ្នាជាមួយអញ្ចឹង along with ហ្នឹងប្រែថាជាមួយអានេះក៏ឲ្យឈ្មោះថា phrase របស់វាឃើញអានេះមក clear អានេះមក clear មានន័យ clear ហ្នឹងភ្ជាប់គ្នាក៏ឲ្យឈ្មោះ preposition phrase ហ្នឹងបាទ along ហ្នឹងមកពាក្យមកហើយ with ហ្នឹងមកពាក្យមកដល់ពេលពាក្យហ្នឹងបញ្ចូលគ្នាទៅបានទៅជាមក clear ហ្នឹងក៏ឲ្យឈ្មោះថា preposition phrase ហ្នឹងបាទវាទៀត away from ឆ្ងាយពីណា away from ឆ្ងាយពីyou must doing yourself បាទ you must be yourself away from addicted យើងមានន័យថាយើងធ្វើអីឲ្យចេញឆ្ងាយពីអីមួយចឹងណាបងប្អូនបាទ as a result of ប្រែថាដោយសារតែ as a result of ដោយសារតែ result ហ្នឹងប្រែថាលទ្ធផល as ហ្នឹងជាមែនថាជាលទ្ធផលនៃប្រែថាដោយសារតែ as a result of នេះដោយសារតែ by means of នោះប្រែថាតាមមធ្យោបាយណា by means of តាមមធ្យោបាយby virtue of ប្រែថាដោយអាស្រ័យនៅ virtue នេះតាមពិតប្រែថាគុណធម៌ទេបងប្អូនណា by virtue of ហ្នឹងយើងមិនមែនប្រែថាដោយគុណធម៌នៃយើងប្រែថាដោយអាស្រ័យនៅ by virtue of ដោយអាស្រ័យនៅអូខេអញ្ចឹងខ្ញុំសរុបឲ្យបងប្អូនប្រភេទនៃ preposition គឺវាមាន3ទី1 simple ទី2 compound ទី3 phrase ណាបាទជាប្រភេទនៃ preposition ដែលប្រើនៅក្នុងខ្លឹមសារនៃវេយ្យាករណ៍អង់គ្លេសបាទអូខេអញ្ចឹងប៉ុណ្្នឹងចុះហើយជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចសរសេរហើយព្យាយាមអនុវត្តតាមបងប្អូននឹងពូកែហើយបាទបាយបាទ